ជានិស្សិតសាលាសិល្បៈស្រឡាញ់ចូលចិត្តតន្ត្រីបុរាណនាងមានសេចក្តីស្រមៃចង់បានបុរសម្នាក់ដែលនាងតែងតែឮសំឡេងតាមវិទ្យុសំឡេងរបស់គាត់បានដក់ជាប់ក្នុងបេះដូងនាងយ៉ាងជ្រាលជ្រៅនៅពេលដែលកំពុងសម្ដែងនៅលើឆាកជាមួយនឹងអារម្មណ៍អណ្ដែតអណ្ដូងស្រាប់តែអភូតហេតុនាំនាងឆ្លងពេលវេលាទៅកាន់សម័យបុរាណ 琵琶愁，心愿达成之日。 នាងស្ថិតនៅក្នុងខ្លួននារីម្នាក់ដែលជាអ្នកលេងឧបករណ៍ភ្លេងបុរាណដូចគ្នា 琵琶女， ក្នុងសម័យកាលមួយដែលគ្មានបច្ចេកវិទ្យាប៉ុន្តែមានតន្ត្រីបុរសក្នុងក្តីស្រមៃក្នុងពេលអនាគតពេលនេះបានចេញមកចំពោះមុខនាងក្នុងសម័យបុរាណពួកគេក៏ចាប់ផ្ដើមរួមគ្នាបង្កើតជាក្រុមតន្ត្រី និងរហូតបង្កើតបានជាក្តីស្រឡាញ់ស្នេហាដែលចាប់ផ្ដើមពីសំឡេងមកជួបគ្នាក្នុងពិភពមួយដែលមិននឹកស្មានដល់តើទីបំផុតនឹងទៅជាយ៉ាងណាត្រូវបន្តនិស្ស័យស្នេហ៍ឬត្រឡប់ទៅអនាគតវិញទទួលសិទ្ធិផ្ដាច់មុខដោយក្រុមហ៊ុន PP CTV រឿងសំឡេងតន្ត្រីឆ្លងវេលា។